្រងបាទឧទាហរណ៍សាមញ្ញមួយទៀតដែលស្រុកគេដែលចែងតែមានបិណ្ឌបារម្ភយើងចែងតែមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍កើតបាទក្របស្រុកគេក្នុងតំបន់ក៏ដោយពិភពលោកភាគច្រើនដល់ហើយពិសេសក្នុងតំបន់គេទៅអស់បានថាយានយន្តត្រូវមានកាតព្វកិច្ចទិញធានារោគរងបានថាម្ចាស់យានយន្តត្រូវទិញធានារោគរងទាំងអស់ហើយបាទចំពោះអ្វីដែលបង្កហានិភ័យដល់ជនរងគ្រោះបច្ចុប្បន្នយើងអត់ទាន់មានបានថាគ្រោះថ្នាក់ចរាចរណ៍កើតឡើងបើទៀមទាបានសំណងពីម្ចាស់អ្នកបកអត់អីទេបើអត់បានសំណងត្រូវទទួលជនរងគ្រោះត្រូវទទួលផលបាត់ហ្នឹងត្រូវបន្ទុកឲ្យរាញ់ធំត្រូវចាយខ្លួនឯងដូច្នេះបន្ទុកនោះធំរាល់មួយឆ្នាំទៅមួយឆ្នាំយើងរាប់ពាន់រាប់រយលានដែលចំណាយទៅលើអាចំណាយលើបន្ទុកឲ្យរាញ់ធំលើប្រេងគ្រោះថ្នាក់ចរាចរណ៍ឯងបាទប្រសិនបើបកមកវិញប្រសិនបើប្រជាពលរដ្ឋយើងអស់យានយន្តគ្រប់អស់មានធានារ៉ាប់រងអ្នកណាបង្កមិនណាបង្កជនរងគ្រោះដឹងតែបានសំឡងបាទត្រូវបានសំឡងហើយអ្នកបង្កក៏មិនអាចថាបុខ្វះឲ្យរាញ់ធំមិនអាចទៅខ្ចីគេខ្ចីទេព្រោះក្រុមហ៊ុនធានារ៉ាប់រងគេចេញសតចំនួននេះជាឧទាហរណ៍មួយនឹងថាប្រសិនបើប្រទេសមួយដែលមានប្រជាពលរដ្ឋដែលទិញធានារ៉ាប់រងទាំងអស់បានថាគាត់ដូចខ្ញុំប្រើពាក្យបច្ចេកទេសថារស់ដោយសន្តិភាពក្នុងសតិអារម្មណ៍យើងមានការ peace in mind តែម្ដងសន្តិភាពផ្លូវចិត្តអត់បារម្ភថាយើងខ្វះអីគ្រោះថ្នាក់កើតឡើងយើងមានបន្ទុករ៉ែងថោកដែលក្រុមហ៊ុននឹងផ្ដល់ជាសំណងឯងបាទ